សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងមកលោកអ្នកនេសាកាលពីយូរឆ្នាំណាស់មកហើយនៅក្នុងភូមិមេជ្រៃស្រុកពួកខេត្តសៀមរាបមានពូម្នាក់ដែលមានឈ្មោះថាពូលឿតដែលប្រកបមុខរបរជាអ្នកនេសាទត្រីពូលឿតជាមនុស្សមិនចេះខ្លាចអ្វីទាំងអស់គាត់ចេញទៅរកត្រីនៅទន្លេយប់តែម្នាក់ឯងកាត់ព្រៃលិចទឹកឥតញញើតសូម្បីតែបន្តិចដែលជាក់ស្ដែងកម្រនឹងមានមនុស្សអុំទូកកាត់ទីកន្លែងទាំងអស់នោះនាពេលយប់ខ្លាំងណាស់បានជាពូលឿតមិនចេះខ្លាចអ្វីទាំងអស់ដូចនេះព្រោះមុនពេលគាត់ប្រកបមុខរបរជាអ្នកនេសាទគាត់ធ្លាប់ធ្វើជាអ្នកភ្លុកដុតសពមនុស្សពេលសម័យសង្គ្រាមលុះដល់ចប់សង្គ្រាមគាត់ក៏បានដូរមុខរបរជាអ្នកនេសាទវិញគាត់ចូលចិត្តទៅរកត្រីនៅពេលយប់ជាងពេលថ្ងៃព្រោះពេលថ្ងៃមានមនុស្សច្រើនទៅនេសាទទើបគាត់រកមិនសូវបានច្រើនដូចគេតែបើពេលយប់វិញគាត់ម្នាក់ឯងចេញរកត្រីទើបគាត់អាចរកបានច្រើនជាងអ្នកដែលរកពេលថ្ងៃនៅវេលាយប់មួយពូលឿតបានចេញទៅនេសាទនៅទន្លេដូចរាល់ដងតែយប់នោះមិនមានត្រីជាប់មងរបស់គាត់បន្តិចសោះគាត់ក៏សម្រេចចិត្តអុំទូករបស់គាត់ចូលទៅក្នុងព្រៃលិចទឹកពេលកំពុងតែអុំសុកស្រាប់តែគាត់បានជួបសាកសពអណ្ដែតទឹកមួយដែលមានសភាពហើមរលួយចិត្តអស់សាច់មិនដឹងស្លាប់តាំងពីពេលណាមកនោះទេអណ្ដែតនៅពីមុខទូករបស់គាត់រីឯខ្លួនរបស់សាកសពទើជាប់នឹងមែកឈើលិចទឹកមិនអាចអណ្ដែតទៅណាបានដោយហេតុតែពូលឿតជាមនុស្សមិនចេះខ្លាចខ្មោចគាត់ក៏សម្រេចចិត្តយកខ្សែចងខ្មោចនោះអូសចេញពីផ្លូវទូករបស់គាត់ទៅពូលឿតនោះមិនដឹងជាគាត់គិតយ៉ាងម៉េចនោះទេលុះគាត់អូសខ្មោចនោះចេញហើយគាត់បែរជាដាក់មងនៅកន្លែងខ្មោចអណ្ដែតទឹកនោះទៀតដាក់មិនទាន់បាន1ម៉ោងស្រួលបួលផងស្រាប់តែមានត្រីយ៉ាងច្រើនមកជាប់នឹងមងរបស់គាត់ស្របពេលដែលពូលឿតកំពុងតែដោះត្រីចេញពីមងដាក់លើទូកគាត់ក៏បានឮសំឡេងមួយបន្លឺឡើងពីក្រោយខ្នងរបស់គាត់ថាម៉េចហើយពូរកត្រីបានច្រើនអត់ពូលឿតភ្ញាក់ព្រឺតព្រោះយប់ស្មើនេះហើយតើមានអ្នកណាឆ្លងកាត់ទីនេះក្រៅពីគាត់ទៀតទៅម្យ៉ាងគ្មានអ្នកណាហ៊ានចេញមករកត្រីពេលយប់នៅទីនេះក្រៅពីគាត់នោះទេអញ្ចឹងអ្នកនិយាយអំបញ្ញមិញច្បាស់ជាខ្មោចហើយមែនខ្មោចទឹកមួយក្បាលមានមុខមាត់យ៉ាងអាក្រក់ដំបៅរលេះរលួយសោះសាច់ខ្លួនសុទ្ធតែរំអិលអង្គុយនៅកន្សែងទូកក្រោយខ្នងពូលឿតដូចនិយាយពីខាងដើមហើយថាគាត់នេះមិនចេះខ្លាចខ្មោចនោះទេគាត់បន្តដោះត្រីយ៉ាងរំភើយហើយក៏តបទៅអ្នកដែលនិយាយជាមួយគាត់នោះទាំងមិនងាកមើលក្រោយសូម្បីបន្តិចមិនឃើញត្រីពេញទូកទេអីបើទំនេរណាមកជួយដោះត្រីគ្នាមកអាងឆាប់បានទៅផ្ទះបើគ្រាន់តែមកសួរទេទៅវិញទៅអញមិនទំនេរនិយាយជាមួយទេអញទើបតែអូសចេញទៅអំបញ្ញមិញសោះឥឡូវមកទៀតតិចប្រយ័ត្នក្បាលមកចវាងាប់ម្ដងទៀតចុះទៅកុំឲ្យអញឃើញមុខទៀតវើយទំនងជាខ្មោចនោះខ្លាចសម្ដីពូលឿតហើយឮតែគាត់និយាយដូចនេះវាក៏ហក់ចូលទៅក្នុងទឹកប្រងបែកទឹកខ្ចាយខ្ចាត់ដល់ពូលឿតដែលកំពុងតែអង្គុយដោះត្រីលុះដឹងថាខ្មោចនោះទៅបាត់ពូលឿតងាកក្រោយមើលរួចដើរទៅកន្សែងទូកគាត់ក៏បានឃើញស្នាមរំអិល
ដូចជារំអិលត្រីប្រឡាក់យ៉ាងច្រើននៅឯកន្សែងទូកគាត់ក៏ប្រញាប់ដួសទឹកមកលាងហើយពោលតិចៗតែម្នាក់ឯងថាសម្បត្តិត្រឹមខ្មោចទឹកសោះចង់មកលងអញធ្លាប់ឃើញច្រើនដងហើយអានាងគុំមកជោកំពុងតែរកខ្មោចត្រាំស្រាមិនបានផងហ៊ានតែមកលើកក្រោយចាប់ត្រាំស្រាឲ្យអស់តែម្ដងលាងសម្អាតរួចរាល់ហើយពូលឿតក៏អុំទូកត្រឡប់ទៅផ្ទះវិញហើយចំណាំកន្លែងនោះទុកយប់ក្រោយមកទៀតគាត់ក៏បានទៅនេសាទកន្លែងដដែលនោះជារៀងរាល់ថ្ងៃក្រោយមកដោយមិនមានមនុស្សប្រទះឃើញតទៅទៀតសាកសពអណ្ដែតទឹកនោះក៏បានត្រីចឹកស៊ីអស់នៅសល់តែគ្រងឆ្អឹងហើយក៏ធ្លាក់ចូលទៅក្នុងបាតទន្លេវិញបាត់ទៅត្រីដែលពូលឿតនេសាទបានធំថ្លោះល្អណាស់តែគាត់មិនហ៊ានហូបខ្លួនឯងនោះទេបែរជាយកទៅលក់នៅឯផ្សារយកលុយបានយ៉ាងច្រើនមិនបាច់និយាយក៏យើងអាចដឹងដែរថាត្រីដែលគាត់រកបានច្រើនយ៉ាងដូចនេះនោះដោយសារអ្វីគាត់មិនហ៊ានហូបខ្លួនឯងព្រោះតែគាត់បានដឹងថាកន្លែងដែលគាត់ដាក់មងនោះធ្លាប់មានសាកសពអណ្ដែតទឹកនៅក្នុងភូមិដែលពូលឿតរស់នៅមានពូម្នាក់ទៀតឈ្មោះថាពូក្លឹងដែលគាត់ជាអ្នកនេសាទដូចពូលឿតដែរតែគាត់មិនសូវរកត្រីបានច្រើននោះទេគឺរកបានត្រឹមតែមួយហូបតែប៉ុណ្ណោះដោយមិនអាចទប់ទល់នឹងជីវភាពបានគាត់ក៏បដូរមករកត្រីទាំងយប់ទាំងថ្ងៃដោយពូលឿតដែរលុះយប់មួយពេលដែលគាត់កំពុងតែអុំទូកដាក់មងក៏ស្រាប់តែបានជួបជាមួយនឹងពូលឿតតាមផ្លូវកំពុងតែដាក់ត្រីដោយបានដឹងថាពូលឿតរកត្រីបានច្រើនគាត់ក៏និយាយទៅកាន់ពូលឿតថាលឿតអើយលឿតឮថាលឿតឯងរកត្រីបានច្រើនណាស់លឿតឯងអាណិតខ្ញុំឲ្យខ្ញុំទៅរកកន្លែងលឿតឯងដែរទៅត្បិតអីសពថ្ងៃនេះខ្ញុំរកត្រីមិនសូវបាននោះទេពូលឿតក៏តបទៅពូក្លឹងវិញថាចឹងក្លឹងឯងទៅរកកន្លែងខ្ញុំចុះចាំខ្ញុំទៅរកកន្លែងផ្សេងក៏បានដែរថារួចពូលឿតក៏អុំទូកចេញទៅបាត់ដោយទុកឲ្យពូក្លឹងនៅដាក់ត្រីម្នាក់ឯងពូក្លឹងមិនបានដឹងថានៅកន្លែងនោះធ្លាប់មានខ្មោចលោកនោះទេគាត់ក៏ចាប់ផ្ដើមរាយមងរបស់គាត់ពេលនោះស្រាប់តែមានត្រីយ៉ាងច្រើនមកជាប់នឹងមងរបស់គាត់ភ្លាមតែម្ដងពូក្លឹងសប្បាយចិត្តណាស់គាត់ក៏ចាប់ផ្ដើមដោះត្រីរបស់គាត់ចេញពីមងនោះយ៉ាងលឿនកំពុងតែដោះសុកត្រីដែលគាត់កំពុងតែកាន់នៅនឹងដៃក៏បានប្រែក្លាយទៅជាក្បាលខ្មោចមានសភាពហើមស្អុយរលួយភ្នែកលៀននិយាយមកកាន់គាត់ថាអើយរកត្រីបានច្រើនទេមកចាំខ្ញុំជួយដោះត្រីពូឃើញភ្លាមពូក្លឹងភ័យណាស់បះសក់ជ្រងហើយក៏បោះក្បាលនោះចូលទៅក្នុងទឹកវិញទៅលងមិនទាន់អស់ចិត្តលុះពេលដែលពូក្លឹងងាកទៅមើលនៅកន្សែងទូកក៏បានឃើញបុរសឥតមានក្បាលកំពុងតែអង្គុយដោះត្រីពូក្លឹងគាត់ស្ទើរតែគាំងបេះដូងគាត់ក៏ទម្លាក់មងចោលពីដៃស្រវាបានច្រវារុញខ្មោចនោះឲ្យធ្លាក់ទឹកហើយអុំទូករបស់គាត់ចេញពីទីនោះយ៉ាងលឿនដោយហេតុតែភ័យពេកមិនបានមើលមុខទូករបស់ពូក្លឹងក៏បានទៅបុកទូករបស់ពូលឿតដែលនៅខាងមុខពេញមួយទំហឹងធ្វើឲ្យពូលឿតធ្លាក់ពីលើទូកទាំងមិនដឹងខ្លួនសោះពេលពូលឿតឡើងមកលើទូកវិញគាត់ក៏បានសួរពូក្លឹងថាវាយ៉ាងម៉េចអាក្លឹងបានជាអុំទូកមិនមើលមុខមិនមើលក្រោយមកបុកមនុស្សទាំងរស់អញ្ចឹងពូក្លឹងក៏ឆ្លើយទៅវិញទាំងញ័រមាត់តតាត់ថាលឿតអើយមិញខ្មោចលងខ្ញុំដោយយល់ហេតុការច្បាស់ពូលឿតក៏និយាយដំណើររឿងតាំងពីដំបូងឲ្យទៅពូក្លឹងស្ដាប់ហើយក៏នាំគាត់ត្រឡប់មកផ្ទះវិញចាប់តាំងពីពេលនោះមក
ពូក្លឹងក៏បានធ្លាក់ខ្លួនឈឺហើយមិនយូរប៉ុន្មានគាត់ក៏បានស្លាប់បាត់ទៅក្រោយពីពូក្លឹងឈឺស្លាប់ដោយសារតែខ្មោចលងរួចមកក៏លែងមានអ្នកណាហ៊ានទៅរកត្រីនៅពេលយប់ក្រៅអំពីពូលឿតនោះទៀតដែរលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចអ្នកនេសាទសូមចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗហើយចង់បង្ហាញស្នាដៃសូមកុំភ្លេចផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា